ូមស្វាគមន៍លោកអ្នកបងប្អូនចូលរួមក្នុងកម្មវិធីថ្វាយបង្គំនៅវេលាព្រឹកដ៏បរិសុទ្ធនេះព្រះម្ចាស់ទ្រង់ត្រាស់ហៅយើងឲ្យថ្វាយបង្គំទ្រង់ដូច្នេះហើយសូមអស់លោកអ្នកបងប្អូនរៀបចំកាយវាចាចិត្តចូលរួមថ្វាយបង្គំព្រះម្ចាស់ជាព្រះនៃយើងជាមួយគ្នានៅពេលនេះសូមចាប់ផ្ដើមដោយការអធិដ្ឋានស្ងៀមស្ងាត់ព្រះទ្រង់ប្រទានពរមកយើងខ្ញុំជាពិតហើយអស់ទាំងចុងផែនដីបំផុតនិងកោតខ្លាចដល់ទ្រង់អោព្រះវរបិតានៃយើងខ្ញុំសូមអរព្រះគុណទ្រង់ដែលអនុញ្ញាតឲ្យយើងខ្ញុំទាំងអស់គ្នាបានថ្វាយបង្គំព្រះអង្គនៅថ្ងៃនេះតាមរយៈកម្មវិធីថ្វាយបង្គំនៅថ្ងៃនេះសូមឲ្យយើងខ្ញុំទាំងអស់គ្នាមានបទពិសោធន៍ប៉ះពាល់ជាមួយព្រះអង្គហើយបានប្រកបស្និទ្ធស្នាលជាមួយព្រះអង្គសូមឲ្យយើងខ្ញុំទាំងអស់គ្នាបានចម្រើនវ័យឡើងខាងព្រលឹងវិញ្ញាណសូមទ្រង់ដឹកនាំយើងខ្ញុំឲ្យបានថ្វាយបង្គំទ្រង់យ៉ាងត្រឹមត្រូវជាការថ្វាយបង្គំដោយវិញ្ញាណនិងសេចក្តីពិតអរព្រះគុណយើងខ្ញុំសូមអធិដ្ឋានក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនជាបន្តទៅទៀតនេះសូមអស់លោកអ្នកបងប្អូនបានចូលរួមសរសើរដំណើរព្រះដោយបទទំនុកដំកើងចំនួន3បទគឺបទលេខ213មានចំណងជើងថាខ្ញុំស៊ូប្តូរបងជីវិតបទលេខ144ចូលនាំយកព្រះនាមព្រះយេស៊ូវនិងបទលេខ247គ្មាននាមណាដែលពិរោះសូមសរសើរដំកើងព្រះជាមួយគ្នារួចទី
នាមព្រះយេស៊ូអូអ្នកមានចិត្តត្រួយលំបាកនាមនោះនឹងចម្រើនឲ្យចិត្តធូរចូលនាំយកជាមួយដល់រាប់នាមពិសេសនាមប្រសើរគឺជាទីសង្ឃឹមដល់មនុស្សនាមពិសេសនាមប្រសើរជាព្រះនាមនៃព្រះដ៏រួមចូលនាំយកព្រះនាមទៅជាមួយទុំជាខែលដល់បាំងខ្លួនចិត្តបើមេលបួងលំពាត់នាំឲ្យព្រួយត្រូវតែរកព្រះនាមដ៏ពិតនាមវិសេសនាមប្រសើរគឺជាទីសង្ឃឹមដល់មនុស្សនាមវិសេសនាមប្រសើរជាព្រះនាមនៃព្រះដ៏រួមអូព្រះនាមវិសេសពិសោធនោះតែងតែដោះរំជួលចិត្តខ្ញុំនឹកពីព្រះអង្គដែលសង្គ្រោះឲ្យរួចពីអំពើបាបធំនាមវិសេសនាមប្រសើរគឺជាទីសង្ឃឹមដល់មនុស្សនាមវិសេសនាមប្រសើរជាព្រះនាមនៃព្រះដ៏យើងខ្ញុំលាចាលោកីហើយនោះនឹងក្រាបចុះថ្វាយបង្គំសរសើរដល់ព្រះនាមឥតឈប់ឡើយគឺព្រះនាមពីរោះពីរំនាមពិសេសនាមប្រសើរគឺជាទីសង្ឃឹមដល់មនុស្សនាមពិសេសនាមប្រសើរជាព្រះនាមនៃព្រះដ៏រួមដែលពីរួចដូចត្រង់ព្រ
ូនៅស្ថានសួគ៌ឬផែនដីឬទៅមកកំណើតលោកឯក្ដីគឺជាព្រះគ្រីអង្គសំគ្រូនោះយើងនឹងច្រៀងថ្វាយទ្រង់ជាស័ក្តិទាំងក្រាបចំពោះព្រះយេស៊ូវទាំងថ្លែងពីពីសសាដំកាដល់ព្រះនាមព្រះយេស៊ូវគ្រីហើយការដែលត្រង់ជាប់លើឈើឆ្កាងគេបានបបជាប់ព្រះនាមត្រង់ឲ្យគ្រប់ទាំងភ្នែកបានសំលឹងមើលពីក្តីស្រឡាញ់ដ៏ធំធេងនោះយើងនឹងច្រៀងថ្វាយត្រង់ជាស័ក្តិទាំងក្រាបចំពោះព្រះយេស៊ូវទាំងថ្លែងពីពីសសាដំកើតដល់ព្រះនាមព្រះយេស៊ូវគ្រីហើយលើមានអំណាចពីបាលាំងជាអត្រិតដល់យើងឲ្យរួចពីការឈឺចាប់មកក្នុងអំណរដោយព្រះនាមព្រះយេស៊ូវគ្រីនោះយើងនឹងច្រៀងថ្វាយត្រង់ជាស័ក្តិទាំងក្រាបចំពោះព្រះយេស៊ូវទាំងថ្លែងពីពីសសាដំកើតដល់ព្រះនាមព្រះយេស៊ូវគ្រីអោព្រះយេស៊ូវជានាមពីរោះព្រះគុណៃត្រង់មិនដែលផសើមែនថ្ងៃនេះគឺនៅដល់ដែរជារៀងដរាបរហូតទៅនោះយើងនឹងច្រៀងថ្វាយត្រង់ជាស័ក្តិទាំងក្រាបចំពោះព្រះយេស៊ូវទាំងថ្លែងពីពីសសាដំកាដល់ព្រះនាមព្រះយេស៊ូវគ្រីអាមែននេះជាពេលវេលាដែលយើងត្រូវលន់តួអំពើបាបសូមអស់លោកអ្នកបងប្អូនអធិដ្ឋានលន់តួអំពើបាបទៅចំពោះព្រះម្ចាស់បើយើងលន់តួបាបវិញនោះទ្រង់មានព្រះហឫទ័យស្មោះត្រង់ហើយសុចរិតប្រយោជន៍នឹងអត់ទោសបាបឲ្យយើងហើយនឹងសម្អាតយើងពីគ្រប់អំពើទុច្ចរិតទាំងអស់ផងអោព្រះដ៏មានគ្រប់ព្រះចេស្តាអើយព្រះអង្គបានបំផ្លាញអំណាចនៃអំពើបាបនិងសេចក្តីស្លាប់ដោយព្រះអង្គមានព្រះជន្មរស់ឡើងវិញយើងខ្ញុំសារភាពថាយើងខ្ញុំជាឆ្លើយនៃការសង្ស័យនិងការភ័យខ្លាចយើងខ្ញុំបានមើលរំលងអ្នកក្រីក្រអ្នកស្រីឃ្លាននិងអ្នកយំសោកយើងខ្ញុំប្រងើយកន្តើយនឹងអ្នកដែលត្រូវគេសង្កត់សង្កិនហើយមិនអើពើនឹងការត្រាស់ហៅឲ្យមានសន្តិភាពយើងខ្ញុំមើលងាយអ្នកទន់ខ្សោយអោព្រះដ៏ពោពេញដោយសេចក្តីមេត្តាករុណាអើយសូមអត់ទោសឲ្យយើងខ្ញុំ
សូមជួយយើងខ្ញុំឲ្យទុកចិត្តលើព្រះជេស្តាក្នុងការផ្លាស់ប្ដូរជីវិតរបស់យើងខ្ញុំនិងការយើងខ្ញុំជាថ្មីឡើងវិញឲ្យយើងខ្ញុំបានរីករាយនឹងជីវិតពេញបរិបូរណ៍ដែលព្រះយេស៊ូវគ្រីស្ទប្រទានមកយើងខ្ញុំអធិដ្ឋានក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទអាមែនយើងចូលដល់ពេលវេលាដែលត្រូវសារភាពសេចក្តីជំនឿសូមអស់លោកអ្នកបងប្អូនសារភាពសេចក្តីជំនឿតាមរយៈគោលជំនឿពួកសាវកជាមួយគ្នាខ្ញុំជឿព្រះវរបិតាព្រះអង្គមានសព្វានុភាពព្រះអង្គជាព្រះអធិការបង្កើតឋានសួគ៌និងផែនដីខ្ញុំជឿព្រះយេស៊ូវគ្រីស្ទជាព្រះរាជវត្រាតែមួយរបស់ព្រះព្រះអង្គជាព្រះអម្ចាស់ជីវិតព្រះអង្គបានចាប់បដិសន្ធិនឹងក្រមុំព្រហ្មចារីនីដោយព្រះវិញ្ញាណបរិសុទ្ធស្ដេចមកសន្ធិដ្ឋលើនាងព្រះអង្គរងទុក្ខវេទនាជាប់នឹងឈើឆ្កាងក្រោមអំណាចពន្ធិសពីឡាតកាលបានសោយទីវង្គតហើយព្រះបរមសពបានទទួលទីបញ្ចុះទាំងស្ដេចចុះទៅកាន់ឋានឃុំប្រលឹងមនុស្សស្លាប់ផងលុះថ្ងៃទី3ព្រះអង្គមានព្រះជន្មរស់ឡើងវិញព្រះអង្គហោះទៅសោយសម្បត្តិសួគ៌ឋិតខាងស្ដាំព្រះវរបិតាព្រះអង្គទ្រង់នឹងស្ដេចយាងមកពីឋានសួគ៌វិញដើម្បីជំនុំជម្រះមនុស្សលោកទោះទាំងមនុស្សរស់មនុស្សស្លាប់ក៏ព្រះអង្គជំនុំជម្រះទាំងអស់ខ្ញុំជឿព្រះវិញ្ញាណបរិសុទ្ធហើយទុកចិត្តនឹងក្រុមគ្រីស្ទបរិសុទ្ធសកលលោកខ្ញុំជឿថាក្រុមជំនុំបរិសុទ្ធមានការតាក់ទងគ្នាហើយថាព្រះអង្គប្រោសអភ័យទោសបាបឲ្យផងខ្ញុំជឿថារូបកាយដ៏ចេះស្លាប់នេះនឹងរស់ឡើងវិញប្រកបដោយជីវិតអង្វែងកាលអាមែនអលិនយើងដល់ពេលដែលត្រូវអានព្រះគម្ពីរឆ្លើយឆ្លងខ្ញុំនឹងអានអក្សរពណ៌ខ្មៅសូមអស់លោកអ្នកបងប្អូនបានអានអក្សរពណ៌ក្រហមអោព្រះអង្គអើយសូមការពារទូលបង្គំផងត្បិតទូលបង្គំយកទ្រង់ជាទីពឹងចំណែកពួកបរិសុទ្ធដែលនៅផែនដីនោះជាពួកប្រសារដែលគប់ចិត្តទូលបង្គំគ្រប់ជំពូកព្រះយេហូវ៉ាទ្រង់ជាចំណែកនៃមរតកហើយជាចំណែកក្នុងពេញរបស់ទូលបង្គំគឺទ្រង់ហើយដែលត្រួតមើលចំណែកទូលបង្គំទូលបង្គំនឹងសរសើរដល់ព្រះយេហូវ៉ាដែលទ្រង់ជួយគំនិតទូលបង្គំទូលបង្គំបានតាំងព្រះយេហូវ៉ានៅមុខទូលបង្គំជាដរាបអាមែនសូមអស់លោកអ្នកបងប្អូនបានចូលរួមសរសើរដំណើរព្រះដោយបទទំនុកដំណើរមួយបទទៀតគឺបទលេខ4មានចំណងជើងថាអោព្រះយេស៊ូវអើយព្រះយេស៊ូវអើយខ្ញុំស
្រឡាញ់ព្រះអង្គហើយទ្រង់ជាបុណ្យព្រះតាហាត់មកជាមនុស្សទ្រង់គ្រប់គ្រងទាំងអង្គមានព្រះទេសុបបរោះបានលៀងឲ្យចិត្តខ្ញុំបានសស្គប់អទាំងស្រែចហំកានិងព្រៃភ្នំល្អណាស់ណាដៃលូតលាស់ខៀវខ្ចីស្រស់ពព្រៃតែព្រះយេស៊ូវអើយទ្រង់ល្អជាងគេហើយទ្រង់ឲ្យចិត្តបានសប្បាយរាល់ថ្ងៃថ្ងៃភ្លឺក្តៅល្អណាស់ខែក៏ភ្លឺយ៉ាងត្រចាំងកម្មវិធីជាបន្តទៅទៀតនេះគឺជាការអធិដ្ឋានសម្រាប់ពួកជំនុំសូមអស់លោកអ្នកបងប្អូនសូមរួមចិត្តអធិដ្ឋានសម្រាប់ពួកជំនុំជាមួយខ្ញុំសូមអរព្រះគុណនិងសរសើរដំណើររបស់បិតាជាព្រះនៃសេចក្តីស្រឡាញ់និងព្រះគុណនៅថ្ងៃអាទិត្យដ៏បរិសុទ្ធនេះយើងខ្ញុំជួបជុំគ្នាដើម្បីរំលឹកពីព្រះគុណនិងសេចក្តីស្រឡាញ់របស់ទ្រង់ហើយថ្វាយបង្គំទ្រង់សូមឲ្យយើងខ្ញុំទាំងអស់គ្នាបានថ្វាយបង្គំទ្រង់ដល់វិញ្ញាណនិងសេចក្តីពិតហើយសូមទ្រង់ទទួលសេរីរុងរឿងតាមរយៈការថ្វាយបង្គំរបស់យើងខ្ញុំទាំងអស់គ្នានៅពេលឋិតនៅចំពោះព្រះដ៏បរិសុទ្ធយើងខ្ញុំត្រូវអៀនខ្មាស់ដោយឃើញភាពស្មោកគ្រប់របស់ខ្លួនពេលខ្លះយើងខ្ញុំមិនអាចរស់នៅតាមបំណងព្រះហឫទ័យទ្រង់ប៉ុន្តែរស់នៅតាមចិត្តខ្លួនឯងវិញសូមទ្រង់អត់ទោសឲ្យយើងខ្ញុំដែលពុះពេញដោយភាពខ្លៅល្ងងនិងអំនួតហើយសូមសម្អាតយើងខ្ញុំដែលពុះពេញដោយអំពើបាបនេះដោយព្រះលោហិតរបស់ព្រះយេស៊ូវដែលបានបង្ហូរនៅលើឈើឆ្កាងសូមឲ្យយើងខ្ញុំរស់នៅដោយថ្វាយបង្គំតែព្រះអង្គចាស់ប៉ុណ្ណោះសូមឲ្យយើងខ្ញុំបោះបង់ចោលអំនួតរបស់យើងខ្ញុំហើយយើងខ្ញុំគិតចេញពីការល្បួងហើយយើងខ្ញុំស្ដាប់អង្គបតាមព្រះបន្ទូលរបស់ទ្រង់សូមទ្រង់ដឹកនាំពួកជំនុំរបស់យើងខ្ញុំឲ្យបំពេញព្រះរាជបញ្ជាមហាបេសកកម្មរបស់ព្រះយេស៊ូវយ៉ាងអស់ពីចិត្តអស់ពីកម្លាំងសូមឲ្យយើងខ្ញុំចេញទៅទាំងនាំយកដំណឹងល្អទៅកាន់គ្រួសារនិងអ្នកជិតខាងរបស់យើងខ្ញុំតាមព្រះបន្ទូលរបស់ព្រះម្ចាស់ដែលមានបន្ទូលថាចូលទៅបញ្ចុះបញ្ចូលឲ្យមានសះនៅគ្រប់ទាំងសះអោព្រះវរបិតាអើយសូមទ្រង់កំសាន្តចិត្តដល់ពួកបរិសុទ្ធរបស់ទ្រង់ដែលកំពុងថិតក្នុងការឈឺចាប់និងទុកព្រួយសូមជួយឲ្យរាជទ្រង់បានដាក់គ្រប់ទាំងបញ្ហាទាំងអស់របស់ខ្លួននៅចំពោះ
ឈើឆ្កាងសូមឲ្យយើងខ្ញុំចេះអធិដ្ឋានដោយផ្ដោតភ្នែកទៅរកតែព្រះយេស៊ូវគ្រីស្ទប៉ុណ្ណោះសូមទ្រង់ឆ្លើយតបចំពោះសេចក្តីអធិដ្ឋានរបស់អ្នកបម្រើទ្រង់តាមបំណងព្រះហឫទ័យទ្រង់តាមវិធីរបស់ទ្រង់និងតាមពេលវេលារបស់ទ្រង់សូមប្រទានកម្លាំងដល់អ្នកបម្រើស្មោះត្រង់របស់ទ្រង់ដែលហត់នឿយក្នុងការងារបម្រើពួកជំនុំរបស់ទ្រង់ទោះជាស្ថិតក្នុងគ្រាលំបាកក៏ដោយសូមទ្រង់អាណិតមេត្តាដល់បាវបម្រើទ្រង់និងគ្រួសារដើម្បីឲ្យអាចផ្ដោតការយកចិត្តទុកដាក់លើការងារបម្រើកាន់តែល្អឡើងសូមឲ្យគ្រូពង្រៀនរបស់យើងខ្ញុំដែលនឹងប្រកាសព្រះបន្ទូលនៅពេលនេះបានពេញជាព្រះវិញ្ញាណបរិសុទ្ធហើយប្រកាសតែព្រះបន្ទូលរបស់ព្រះយេស៊ូវគ្រីស្ទប៉ុណ្ណោះមិនមែនគំនិតយោបល់របស់មនុស្សឡើយសូមទ្រង់ប្រទានសុខភាពល្អនិងសេចក្តីសុខសាន្តដល់គ្រួសាររបស់លោកគ្រូកងវិលដើម្បីឲ្យគាត់អាចរៀបរងការងារបម្រើទ្រង់បានពេញលេញសូមទ្រង់ប្រទានពរក្រុមចម្រៀងឲ្យការច្រៀងសរសើរដំណាងរបស់ពួកគេបានក្លាយជាគ្រឿងក្រអូបនៃការអរព្រះគុណដល់ទ្រង់យើងខ្ញុំសូមអធិដ្ឋានក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទអាមែនយើងដល់ពេលវេលាដែលត្រូវថ្វាយដង្វាយទៅកាន់ព្រះអង្គសូមអស់លោកអ្នកបងប្អូនបានរៀបចំសម្រាប់ការថ្វាយដង្វាយនិងសូមសម្រួមចិត្តអធិដ្ឋានសម្រាប់ប្រាក់ដង្វាយជាមួយខ្ញុំអោប្រវោបិតាដ៏បរិសុទ្ធអើយយើងខ្ញុំសូមអរព្រះគុណនិងសរសើរដំណាងទ្រង់ដែលបានដឹកនាំយើងខ្ញុំឲ្យបានថ្វាយបង្គំព្រះអង្គម្ចាស់នៅថ្ងៃអាទិត្យដ៏បរិសុទ្ធនេះយើងខ្ញុំសូមអរព្រះគុណចំពោះព្រះគុណនិងព្រះពរដែលព្រះអង្គម្ចាស់បានប្រទានមកយើងខ្ញុំហើយនោះហើយយើងខ្ញុំមិនបានចូលមកចំពោះទ្រង់ដោយដៃទទេឡើយប៉ុន្តែចូលមកដោយមានដង្វាយដែលយើងខ្ញុំបានទទួលពីទ្រង់ហើយថ្វាយទៅទ្រង់វិញសូមព្រះម្ចាស់ទទួលដង្វាយទាំងនេះដោយព្រះទ័យរីករាយនិងប្រាប្រាស់តាមតែបំណងព្រះទ័យរបស់ទ្រង់នៅពេលយើងខ្ញុំថ្វាយដង្វាយនេះយើងខ្ញុំថ្វាយទាំងរូបកាយនិងដួងចិត្តរបស់យើងខ្ញុំសូមទ្រង់ប្រទានពរដ៏អស្ចារ្យដល់យើងខ្ញុំរាជរបស់ទ្រង់បានថ្វាយនៅដង្វាយមួយភាគក្នុង10ដង្វាយអរព្រះគុណនិងដង្វាយស្ម័គ្រពីចិត្តរួមទាំងដង្វាយផ្សេងៗទៀតទៅតាមស្ថានភាពរបស់ពួកគេដូច្នេះសូមទ្រង់ប្រទានពរដល់គ្រួសារនិងមុខរបរការងាររបស់ប្រជារាស្ត្ររបស់ទ្រង់ឲ្យបានរីកចម្រើនឡើងពីមួយថ្ងៃទៅមួយថ្ងៃសូមទ្រង់ប្រទានពរដល់អ្នកដែលមានដួងចិត្តចង់ថ្វាយតែមិនមានធនធានសម្ភារៈសម្រាប់នឹងថ្វាយបានសូមឲ្យពួកគេបានមានធនធានសម្ភារៈហើយអាចនឹងថ្វាយដង្វាយបានសូមទ្រង់ប្រទានពរដល់អ្នកដែលមានសេចក្តីជំនឿខ្សោយមិនអាចថ្វាយដង្វាយបានសូមឲ្យពួកគេមានសេចក្តីជំនឿរឹងមាំឡើងហើយអាចនឹងថ្វាយដង្វាយបានសូមឲ្យការងារផ្សាយដំណឹងល្អបានចម្រើនទៅមុខតាមរយៈដង្វាយទាំងនេះសម្រាប់សិរីរុងរឿងរបស់ទ្រង់តែមួយប៉ុណ្ណោះអោព្រះវរបិតាអើយនៅពេលយើងខ្ញុំរស់នៅលើលោកីយ៍នេះសូមកុំឲ្យយើងខ្ញុំក្លាយជាទាសករបស់លុយឡើយប៉ុន្តែសូមឲ្យយើងខ្ញុំរស់នៅដោយបម្រើព្រះម្ចាស់តែមួយប៉ុណ្ណោះយើងខ្ញុំសូមថ្វាយកម្មវិធីថ្វាយបង្គំបន្តទៅទៀតនេះក្នុងព្រះហស្តទ្រង់និងសូមអធិដ្ឋានក្នុងព្រះនាម
ព្រះយេស៊ូវគ្រីស្ទអាមែនឥឡូវនេះជាពេលវេលាដែលយើងនឹងអានព្រះបន្ទូលរបស់ព្រះព្រះបន្ទូលថ្ងៃនេះគឺព្រះគម្ពីរម៉ាថាយជំពូក17ខ1ដល់ខ13កន្លងមក6ថ្ងៃព្រះយេស៊ូវទ្រង់យកពេត្រុសយ៉ាកុបនិងយ៉ូហានជាប្អូនយ៉ាកុបទៅមួយនឹងទ្រង់ក៏នាំឡើងទៅលើភ្នំខ្ពស់ដោយឡែករួចទ្រង់បានផ្លាស់ប្រែនៅមុខអ្នកទាំងនោះព្រះភ័ក្ត្រទ្រង់បានភ្លឺដូចព្រះអាទិត្យហើយព្រះពស់ទ្រង់ក៏ត្រឡប់ជាសដូចពន្លឺនោះឃើញលោកម៉ូសេនិងលោកអេលីយ៉ាលេចមកឯគេកំពុងតែទូលនឹងទ្រង់ពេត្រុសគាត់ទូលទៅព្រះយេស៊ូវថាព្រះអម្ចាស់អើយដែលយើងខ្ញុំនៅទីនេះបានល្អណាស់បើទ្រង់សពព្រះហឫទ័យនោះយើងខ្ញុំនឹងធ្វើត្រសាល3នៅទីនេះគឺមួយសម្រាប់ទ្រង់មួយសម្រាប់លោកម៉ូសេហើយមួយសម្រាប់លោកអេលីយ៉ាកាលគាត់កំពុងតែទូលនៅឡើយនោះមានពពកយ៉ាងភ្លឺមកបាំងគេហើយមានលឺសំឡេងចេញពីពពកនោះថានេះជាកូនស្ងួនភ្នាអញជាទីពេញចិត្តអញណាស់ចូលស្ដាប់តាមចុះកាលបានលឺហើយនោះពួកសិស្សក៏ក្រាបកាប់មុខនឹងដីទាំងភ័យស្លុតជាខ្លាំងតែព្រះយេស៊ូវទ្រង់យាងទៅពាល់គេដោយព្រះបន្ទូលថាចូលក្រោកឡើងកុំភ័យឡើយកាលគេបានងើបឡើងនោះមិនឃើញអ្នកណាសោះឃើញតែព្រះយេស៊ូវតែប៉ុណ្ណោះកំពុងដែលនាំគ្នាចុះពីភ្នំមកនោះព្រះយេស៊ូវទ្រង់ហាមគេថាកុំឲ្យប្រាប់អ្នកណាពីការជាក់ស្ដែងនេះឲ្យសោះទាល់តែកូនមនុស្សបានរស់ពីស្លាប់ឡើងវិញពួកសិស្សទូលសួរថាចុះហេតុអ្វីបានជាពួកអាចារ្យប្រាប់ថាលោកអេលីយ៉ាត្រូវតែមកជាមុនទ្រង់ឆ្លើយតបថាលោកអេលីយ៉ាត្រូវមកមុនមែនដើម្បីនឹងតាំងការទាំងអស់ឡើងវិញប៉ុន្តែខ្ញុំប្រាប់អ្នករាល់គ្នាថាលោកអេលីយ៉ាបានមកហើយគេមិនបានស្គាល់លោកទេហើយគេប្រព្រឹត្តនឹងលោកតាមតែចិត្តផងបន្តិចទៀតកូនមនុស្សនឹងត្រូវគេធ្វើទុកដូច្នោះដែរនោះពួកសិស្សក៏យល់ថាទ្រង់មានព្រះបន្ទូលពីយូហានបាទីសអាមែនឥឡូវនេះយើងដល់ពេលដែលនឹងស្ដាប់សេចក្តីអធិប្បាយព្រះបន្ទូលរបស់ព្រះព្រះបន្ទូលថ្ងៃនេះមានចំណងជើងថាព្រះយេស៊ូវដែលបានផ្លាស់ប្រែតើលោកអ្នកបងប្អូនជ្រាបទេថាដោយហេតុអ្វីបានជាការជឿព្រះយេស៊ូវគឺជាការល្អមានហេតុផលជាច្រើនប៉ុន្តែនៅក្នុងចំណោមនោះមានសេចក្តីពិតមួយដែលថាព្រះយេស៊ូវប្រទានកម្លាំងថ្មីដោយសមស្របតាមតម្រូវការរបស់យើងនៅពេលយើងពិបាកចិត្តនោះទ្រង់កំសាន្តចិត្តយើងនៅពេលយើងត្រូវការប្រាជ្ញានោះទ្រង់ប្រទានប្រាជ្ញាដល់យើងនៅពេលយើងធ្លាក់ទឹកចិត្តនោះទ្រង់ប្រទានសេចក្តីជំនឿដល់យើងដូច្នេះហើយទ្រង់ជួយយើងឲ្យអាចយកឈ្នះលើគ្រប់បញ្ហាទាំងអស់ដែលយើងជួបប្រទះនៅពេលដែលយើងរស់នៅលើផែនដីនេះព្រះយេស៊ូវបានមានព្រះបន្ទូលប្រាប់ដល់ពួកសិស្សទ្រង់ថាទ្រង់នឹងសុគតនៅលើឈើឆ្កាងនៅពេលនោះសិស្សខ្លះបានអស់សង្ឃឹមពេលនោះព្រះយេស៊ូវបាននាំសិស្សរបស់ទ្រង់ឡើងទៅលើភ្នំហើយបង្ហាញការដ៏អស្ចារ្យដើម្បីនឹងប្រទានកម្លាំងជាថ្មីដល់ពួកសិស្សនៅសប្តាហ៍ថ្ងៃនេះក្តីព្រះយេស៊ូវទ្រង់សពព្រះហឫទ័យនឹងប្រទានកម្លាំងថ្មីដល់យើងឲ្យត្រូវតាមស្ថានភាពនិងកាលៈទេសៈរបស់យើងខ្ញុំសង្ឃឹមថាពេលវេលានេះ
លោកអ្នកបងប្អូននឹងទទួលបានកម្លាំងថ្មីពីព្រះយេស៊ូវចំណុចទី1ព្រះយេស៊ូវយាងឡើងទៅលើភ្នំជាមួយពួកសិស្សនៅចំណុចចាប់ផ្ដើមនៃបទគម្ពីរថ្ងៃនេះចែងថាកន្លងមក6ថ្ងៃនេះមានន័យថា6ថ្ងៃក្រោយពីពេត្រុសធ្វើការសារភាពសេចក្តីជំនឿព្រះយេស៊ូវក៏បានត្រាស់ហៅ3នាក់ក្នុងចំណោមសិស្សរបស់ទ្រង់រួចទ្រង់ក៏យាងឡើងទៅលើភ្នំមួយហើយនៅលើភ្នំនោះមានការគួរឲ្យភ្ញាក់ផ្អើលបានកើតឡើងការដ៏អស្ចារ្យនោះគឺព្រះយេស៊ូវទ្រង់បានផ្លាស់ប្រែទៅជាមនុស្សពិសេសតើទ្រង់បានផ្លាស់ប្រែបែបណាទៅសូមអានខ2រួចទ្រង់បានផ្លាស់ប្រែនៅមុខអ្នកទាំងនោះព្រះភ័ក្ត្រទ្រង់បានភ្លឺដូចព្រះអាទិត្យហើយព្រះពស់ទ្រង់ក៏ត្រឡប់ជាសដូចពន្លឺពាក្យថាផ្លាស់ប្រែនៅត្រង់នេះមានន័យថាคลายទៅជាភាវៈផ្សេងទាំងស្រុងព្រះភ័ក្ត្រទ្រង់បានភ្លឺដូចព្រះអាទិត្យហើយព្រះពស់ទ្រង់ក៏ត្រឡប់ជាសដូចពន្លឺតាមពិតទៅកាលពី6ថ្ងៃមុនព្រះយេស៊ូវបានមានព្រះបន្ទូលថាទ្រង់នឹងសូកត់លើឈើឆ្កាងដូច្នេះហើយពួកសិស្សមានការពិបាកចិត្តណាស់ព្រះយេស៊ូវដែលពួកគេបម្រើនោះនឹងរងទុក្ខហើយនឹងសូកត់លើឈើឆ្កាងធ្វើឲ្យពួកសិស្សមានភាពអស់សង្ឃឹមជាខ្លាំងដូច្នេះហើយព្រះយេស៊ូវទ្រង់សពព្រះហឫទ័យនឹងបង្ហាញសភាពដ៏ប្រកបដោយសេរីរុងរឿងរបស់ទ្រង់ឲ្យពួកសិស្សបានឃើញដូច្នេះហើយព្រះយេស៊ូវទ្រង់សពព្រះហឫទ័យនឹងប្រទានកម្លាំងថ្មីដល់ពួកសិស្សតាមរយៈសភាពដ៏ប្រកបដោយសេរីរុងរឿងនោះហើយទ្រង់ក៏សពព្រះហឫទ័យនឹងបង្រៀនដល់ពួកសិស្សមួយចំណុចទៀតគឺថាការសូកត់លើឈើឆ្កាងគឺដើម្បីសម្រេចសេចក្តីសង្គ្រោះរបស់ព្រះមិនមែនជាការរងទុក្ខរហូតនោះទេព្រះយេស៊ូវកំពុងបង្ហាញថាបន្ទាប់ពីទ្រង់សម្រេចសេចក្តីសង្គ្រោះតាមរយៈឈើឆ្កាងហើយនោះទ្រង់នឹងគង់ជាមួយនឹងយើងអស់កាលជានិច្ចក្នុងសភាពដ៏ប្រកបដោយសេរីរុងរឿងដូចពេលនោះអញ្ចឹងបើមិនមានការរងទុក្ខទេនោះមិនមានសេរីល្អដែរប៉ុន្តែអ្វីដែលយើងត្រូវតែចងចាំនោះគឺថាបន្ទាប់ពីពេលវេលាលំបាករបស់យើងនេះកន្លងផុតទៅនោះនឹងមានសេរីល្អខ្ញុំសង្ឃឹមថាលោកអ្នកបងប្អូននឹងប្រយុទ្ធជាមួយទុក្ខលំបាកថ្ងៃនេះហើយនឹងបានឈ្នះដោយសារសេចក្តីជំនឿអំពីសេរីល្អនោះខ្ញុំសង្ឃឹមថាលោកអ្នកបងប្អូននឹងទ្រាំអត់ធ្មត់នៅក្នុងពេលវេលាលំបាកដោយមិនបោះបង់រួចនឹងមានបទពិសោធន៍ពេលវេលានៃសេរីរុងរឿងចំណុចទី2ព្រះយេស៊ូវដែលភ្លឺនៅពេលព្រះយេស៊ូវយាងឡើងទៅលើភ្នំនោះព្រះភ័ក្ត្រទ្រង់ភ្លឺដូចជាថ្ងៃព្រះពស់របស់ទ្រង់ភ្លឺដូចជាពន្លឺពីមុនព្រះយេស៊ូវបានសម្ដែងពីអង្គទ្រង់ថាទ្រង់គឺជាពន្លឺលោកីយ៍ព្រះគម្ពីរយ៉ូហានជំពូក9ខ5លើពិភពលោកនេះមានពន្លឺចំនួន2ប្រភេទមានពន្លឺដែលភ្លឺដោយខ្លួនឯងដូចជាព្រះអាទិត្យនិងពន្លឺដែលភ្លឺដោយទទួលពន្លឺពីគេហើយចាំងផ្លាតបន្តដូចជាព្រះច័ន្ទពីអតីតកាលមុខរបស់លោកម៉ូសេក៏ធ្លាប់មានពន្លឺដែរមុខគាត់បានភ្លឺដល់ថ្នាក់មនុស្សទាំងឡាយមិនហ៊ានមើលមុខគាត់ទេ
ដូច្នេះហើយគាត់បានបាំងមុខរបស់គាត់ដោយស្បៃប៉ុន្តែពន្លឺនោះមិនមែនជាពន្លឺរបស់គាត់ទេនោះជាពន្លឺដែលគាត់បានទទួលពីព្រះប៉ុន្តែពន្លឺរបស់ព្រះយេស៊ូវគឺជាពន្លឺដែលភ្លឺមកពីទ្រង់អង្គឯងនេះជាពន្លឺដែលមានតែព្រះប៉ុណ្ណោះអាចបញ្ចេញមកបានព្រះយេស៊ូវទ្រង់បង្ហាញថាទ្រង់ជាព្រះដោយទ្រង់បញ្ចេញពន្លឺពីអង្គទ្រង់ពន្លឺមានលក្ខណៈពិសេសនោះគឺពន្លឺអាចបំបត្តិភាពងងឹតបានរាល់កន្លែងដែលព្រះយេស៊ូវយាងទៅបាបនិងសេចក្តីអាក្រក់នឹងបាត់ទៅហើយមានតែសេចក្តីសុចរិតនិងភាពស្អាតស្អំប៉ុណ្ណោះនឹងចូលមកដូច្នេះហើយបើគ្មានព្រះយេស៊ូវនោះគ្មានអ្នកណាអាចក្លាយជាមនុស្សសុចរិតបានឡើយបើគ្មានព្រះយេស៊ូវនោះមិនអាចទៅឯព្រះបានឡើយខ្ញុំសង្ឃឹមថាដោយការរស់នៅជាមួយព្រះយេស៊ូវជានិច្ចនោះលោកអ្នកបងប្អូននឹងរស់នៅក្នុងជីវិតដែលបរិសុទ្ធបណ្ដេញចេញអស់ទាំងអំពើបាបនិងសេចក្តីកុហកចេញពីក្នុងយើងដោយសារពន្លឺដែលព្រះយេស៊ូវប្រទានមកមិនត្រឹមតែប៉ុណ្ណោះទេព្រះយេស៊ូវមានព្រះបន្ទូលថាយើងគឺជាពន្លឺលោកីយ៍ដូច្នេះហើយខ្ញុំសង្ឃឹមថាលោកអ្នកបងប្អូននឹងបណ្ដេញសេចក្តីងងឹតរបស់លោកីយ៍នេះដោយពន្លឺដែលយើងបានទទួលមកពីព្រះយេស៊ូវគ្រប់កន្លែងដែលគ្រីស្ទបរិស័ទចូលទៅនោះសេចក្តីងងឹតនឹងអំពើបាបរបស់លោកីយ៍នេះនឹងបាត់ទៅហើយក៏ផ្លាស់ប្រែទៅជាមានពូពេញដោយភាពបរិសុទ្ធរបស់ព្រះយេស៊ូវវិញចំណុចទី3មនុស្សដែលបាននៅជាមួយព្រះយេស៊ូវនៅពេលព្រះយេស៊ូវផ្លាស់ប្រែនៅលើភ្នំនោះមានមនុស្សបង្ហាញខ្លួនមកតើអ្នកទាំងនោះជាអ្នកណាទៅសូមអានខ3នោះឃើញលោកម៉ូសេនិងលោកអេលីយ៉ាលេចមកឯគេកំពុងតែទូលនឹងទ្រង់នោះគឺលោកម៉ូសេនិងលោកអេលីយ៉ាលោកម៉ូសេគឺជាអ្នកដឹកនាំនៅពេលប្រជារាជអ៊ីស្រាអែលរត់ចេញពីប្រទេសអេស៊ីបគាត់គឺជាអ្នកដែលបានទទួលក្រឹត្យវិន័យពីព្រះហើយផ្ដល់ក្រឹត្យវិន័យនោះដល់ប្រជារាជអ៊ីស្រាអែលចុះលោកអេលីយ៉ាវិញតើជាអ្នកណានៅសម័យសញ្ញាចាស់ព្រះទ្រង់ប្រទានព្រះបន្ទូលដល់ប្រជារាជអ៊ីស្រាអែលតាមរយៈពួកហោរាប៉ុន្តែក្នុងចំណោមពួកហោរានោះហោរាដែលល្បីល្បាញជាងគេគឺហោរាអេលីយ៉ានេះឯងព្រះទ្រង់ប្រទានក្រឹត្យវិន័យនិងទំនាយពួកហោរាដល់ប្រជារាជអ៊ីស្រាអែលតាមរយៈលោកម៉ូសេនិងពួកហោរាចុះតើហេតុអ្វីបានជាព្រះទ្រង់ប្រទានក្រឹត្យវិន័យនិងទំនាយរបស់ពួកហោរាមកព្រះទ្រង់បង្ហាញផ្លូវនៃសេចក្តីសង្គ្រោះតាមរយៈក្រឹត្យវិន័យនិងទំនាយពួកហោរាដូច្នេះហើយខ្លឹមសារសំខាន់នៃក្រឹត្យវិន័យនិងទំនាយពួកហោរាគឺជាការដែលព្រះយេស៊ូវយាងមកលើលោកីយ៍នេះហើយទ្រង់សង្គ្រោះមនុស្សមានបាបតាមរយៈការជួបលោកម៉ូសេនិងលោកអេលីយ៉ាមុនពេលទ្រង់លីឈើឆ្កាងនោះព្រះយេស៊ូវទ្រង់កំពុងបង្ហាញសេចក្តីពិតថាទ្រង់នឹងសម្រេចក្រឹត្យវិន័យរបស់លោកម៉ូសេនិងទំនាយរបស់ពួកហោរាតាមរយៈហេតុការឈើឆ្កាងដែលទ្រង់នឹងទទួលសេចក្តីសង្គ្រោះរបស់ព្រះត្រូវបានព្រះទ្រង់រៀបចំក្នុងអំឡុងពេលយ៉ាងយូរចាប់តាំងពីអាដាមប្រព្រឹត្តអំពើបាបហើយទ្រង់សម្រេចសេចក្តីសង្គ្រោះនោះតាមរយៈការសុគតរបស់ព្រះយេស៊ូវលើឈើឆ្កាងឥឡូវនេះក្តីព្រះទ្រង់កំពុងពិនិត្យមើលដើម្បីនឹងសង្គ្រោះ
មនុស្សមានបាបនៅលោកីយ៍នេះតើលោកអ្នកបងប្អូនបានស្គាល់ព្រះយេស៊ូវតាមរបៀបណាតើលោកអ្នកបានឮពីសេចក្តីសង្គ្រោះរបស់ព្រះដោយរបៀបណាព្រះទ្រង់បានធ្វើការតាមរយៈមនុស្សជាច្រើននិងហេតុការណ៍ជាច្រើនដើម្បីដាំសេចក្តីជំនឿឲ្យលោកអ្នកបងប្អូនខ្ញុំសង្ឃឹមថាលោកអ្នកបងប្អូននឹងរស់នៅដោយជឿនិងពឹងផ្អែកលើព្រះអង្គនោះចំណុចទី4ព្រះយេស៊ូវដែលព្រះទទួលស្គាល់នៅពេលនោះមានឮសំឡេងពីលើមេឃមកសូមអានខ5កាលគាត់កំពុងតែទូលនៅឡើយនោះមានពពកយ៉ាងភ្លឺបានមកបាំងគេហើយមានឮសំឡេងចេញពីពពកនោះថានេះជាកូនស្ងួនភ្ញាអញជាទីពេញចិត្តអញណាស់ចូលស្ដាប់តាមចុះព្រះសូរសៀងនេះពីមុនធ្លាប់ឮម្ដងហើយតើព្រះសូរសៀងនោះបានឮពីកាលណាសូមអានព្រះគម្ពីរម៉ាថាយជំពូក3ខ16ដល់ខ17កាលព្រះយេស៊ូវបានទទួលបុណ្យជាមួយហើយនោះទ្រង់យាងឡើងពីទឹកភ្លាមស្រាប់តែមេឃក៏របើកឡើងឲ្យទ្រង់ឃើញព្រះវិញ្ញាណនៃព្រះយាងចុះមកដូចជាសត្វព្រាបក៏សន្ធិដ្ឋលើទ្រង់នោះមានឮសំឡេងចេញពីមេឃថានោះជាកូនស្ងួនភ្ញារបស់អញជាទីពេញចិត្តអញណាស់នៅពេលព្រះយេស៊ូវទ្រង់ចាប់ដើមការងាររបស់ព្រះនោះព្រះយេស៊ូវទ្រង់បានទទួលពិធីជ្រមុជទឹកពេលនោះព្រះសូរសៀងដូចគ្នានេះរបស់ព្រះបានឮពីលើមេឃមកនេះគឺជាការបង្ហាញថាព្រះទ្រង់ទទួលស្គាល់ព្រះយេស៊ូវនៅមុនពេលទ្រង់ចាប់ដើមការងាររបស់ព្រះហើយព្រះទ្រង់លើកទឹកចិត្តព្រះយេស៊ូវនៅមុនពេលទ្រង់ចាប់ដើមការងាររបស់ព្រះពីព្រោះបេសកកម្មចម្បងបំផុតដែលព្រះយេស៊ូវត្រូវធ្វើពេលទ្រង់គង់លើផែនដីនេះគឺការសុគតលើឈើឆ្កាងព្រះទ្រង់លើកទឹកចិត្តព្រះយេស៊ូវក្នុងពេលដែលហេតុការនៃឈើឆ្កាងស្ថិតនៅចំពោះទ្រង់ព្រះទ្រង់លើកទឹកចិត្តព្រះយេស៊ូវថានេះជាកូនស្ងួនភ្ញាអញជាទីពេញចិត្តអញណាស់ចុះតើហេតុអ្វីបានជាព្រះទ្រង់វាយតម្លៃព្រះយេស៊ូវបែបនេះនោះគឺដោយសារតែព្រះយេស៊ូវទ្រង់ជាព្រះរាជបុត្រាទ្រង់ស្ដាប់បង្គាប់ 100% ចំពោះបំណងព្រះហឫទ័យរបស់ព្រះការដែលព្រះយេស៊ូវទទួលរងនៅគ្រប់ទាំងស្ដីអាម៉ាស់និងទុកលំបាកដើម្បីស្ដាប់តាមបំណងព្រះហឫទ័យរបស់ព្រះនោះមិនមែនជាការងាយស្រួលឡើយប៉ុន្តែព្រះយេស៊ូវទ្រង់ស្ដាប់បង្គាប់តាមគ្រប់ទាំងបំណងព្រះហឫទ័យរបស់ព្រះដោយស្ម័គ្រពីចិត្តពីព្រោះនោះគឺជាវិធីរបស់ព្រះក្នុងការសង្គ្រោះមនុស្សមានបាបហើយទ្រង់ស្ដាប់បង្គាប់ដោយព្រោះនោះជាបំណងព្រះហឫទ័យរបស់ព្រះតើលោកអ្នកបងប្អូនជ្រាបទេថាឪពុកម្ដាយសប្បាយចិត្តជាងគេនៅពេលណាគឺនៅពេលដែលកូនកូនស្ដាប់សម្ដីរបស់ឪពុកម្ដាយនៅពេលនោះឪពុកម្ដាយមានអារម្មណ៍ថាមានមោទនភាពណាស់តើលោកអ្នកបងប្អូនជ្រាបទេថាពេលយើងធ្វើអ្វីដែលព្រះរាជរាជព្រះទ័យជាងគេគឺនៅពេលដែលយើងស្ដាប់បង្គាប់តាមបំណងព្រះហឫទ័យរបស់ទ្រង់បងប្អូនប្រុសស្រីជាទីស្រឡាញ់អើយខ្ញុំសង្ឃឹមថាលោកអ្នកបងប្អូននឹងរស់នៅដោយស្ដាប់បង្គាប់តាមព្រះបន្ទូលរបស់ព្រះគឺនៅពេលនោះហើយដែលព្រះទ្រង់ប្រទានព្រះបន្ទូលសរសើរនិងលើកទឹកចិត្តយើងថាអ្នកជាកូនប្រុសស្ងួនភ្ញីរបស់យើងអ្នកជាកូនស្រីស្ងួនភ្ញីរបស់យើងអ្នកជាទីពេញចិត្តរបស់យើងណាស់ក្នុងអំឡុងពេលព្រះយេស៊ូវគង់ក្នុងលោកីយ៍នេះទ្រង់បានស្រឡាញ់ពួកសិស្សទ្រង់ខ្លាំងណាស់
ទ្រង់បង្ហាញអង្គទ្រង់ដែលផ្លាស់ប្រែឲ្យពួកសាសដែលអស់សង្ឃឹមបានឃើញទ្រង់កំសាន្តចិត្តពួកគេនិងប្រទានសេចក្តីសង្ឃឹមថ្មីដល់ពួកគេសប្តាហ៍ថ្ងៃនេះក្តីទ្រង់លើកទឹកចិត្តយើងនិងប្រទានកម្លាំងជាថ្មីដល់យើងខ្ញុំសូមជូនពរក្នុងព្រះនាមព្រះម្ចាស់សូមឲ្យយើងទាំងអស់គ្នាបានសម្លឹងមើលទៅព្រះយេស៊ូវហើយទទួលកម្លាំងជាថ្មីហើយខ្ញុំសង្ឃឹមថាលោកអ្នកបងប្អូននិងខ្ញុំដែលបានទទួលកម្លាំងថ្មីពីព្រះមកនឹងរស់នៅដោយស្ដាប់បង្គាប់ទ្រង់គឺនៅពេលនោះហើយដែលព្រះទ្រង់ទទួលស្គាល់យើងដោយព្រះបន្ទូលថាអ្នកជាកូនស្ងួនគ្នារបស់យើងជាទីពេញចិត្តយើងណាស់សូមអស់លោកអ្នកបងប្អូនសូមរួមចិត្តអធិដ្ឋានជាមួយខ្ញុំអរព្រះបិតានៃយើងខ្ញុំដែលគង់នៅឋានសួគ៌អើយអរព្រះគុណសម្រាប់ព្រះបន្ទូលថ្ងៃនេះព្រះម្ចាស់បានបង្ហាញអង្គទ្រង់ដែលផ្លាស់ប្រែឲ្យពួកសិស្សដែលកំពុងតែអស់សង្ឃឹមបានទទួលកម្លាំងជាថ្មីព្រះម្ចាស់សូមឲ្យយើងខ្ញុំទាំងអស់គ្នាបានទទួលកម្លាំងជាថ្មីពីព្រះម្ចាស់នៅថ្ងៃនេះហើយក្រោកឡើងធ្វើការងារថ្វាយព្រះម្ចាស់សរសើរដំណាងព្រះអង្គថ្វាយសិរីរុងរឿងដល់ព្រះអង្គសូមព្រះអង្គចម្រើនកម្លាំងដល់យើងខ្ញុំកំសាន្តចិត្តលើកទឹកចិត្តយើងខ្ញុំទាំងអស់គ្នាអរព្រះគុណយើងខ្ញុំសូមក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនសូមអរលោកអ្នកបងប្អូនបានចូលរួមសរសើរដំណើរព្រះដោយបទតំណត់មកកាន់លេខ22សរសើរព្រះអង្គដ៏ប្រទានពរសូសើរព្រះអង្គដ៏ប្រទានពរអពុស្ថានសួសសឥឡូវនេះកម្មវិធីថ្វាយបង្គំរបស់យើងបានមកដល់ទីបញ្ចប់ហើយសូមអស់លោកអ្នកបងប្អូនសង្រួមចិត្តអធិដ្ឋានជាមួយខ្ញុំសូមឲ្យលោកអ្នកបងប្អូនទាំងអស់គ្នាបានប្រកបដោយព្រះគុណនៃព្រះអង្គម្ចាស់យេស៊ូវគ្រីស្ទសេចក្តីស្រឡាញ់នៃព្រះបិតានិងការរួបរួមគ្នានឹងព្រះវិញ្ញាណបរិសុទ្ធចាប់ពីឥឡូវនេះដល់អស់កាលជានិច្ចអាមែន